បាទស្ដីបងប្អូនទាំងអស់គ្នាបាទបាទសូមស្វាគមន៍មកកាន់ Channel លក់ឡានមួយទឹកមួយទឹកបាទថ្ងៃនេះជួបគ្នាសាច់ថ្មីម្ដងទៀតហើយបាទថ្ងៃនេះជួបគ្នាម្ដងទៀតហើយបាទថ្ងៃនេះផងដែរបាទខ្ញុំបាទនៅមានឡានមួយគ្រឿងដែលឡានមួយគ្រឿងនេះបាទម្ចាស់គាត់ត្រូវការលក់បន្តបាទត្រូវការលក់បន្តបាទហ្នឹងហើយក៏សូមសព្វផ្សាយជូនដល់ពុកម៉ែបងប្អូនបាទដែលគាត់កំពុងតែស្វែងរកបាទទិញឡានយកទៅប្រើប្រាស់ផ្ទាល់ខ្លួនក៏ដូចជាទិញឡានយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារបាទដែលមានតម្លៃថោកសមរម្យតម្លៃទាបជាងទីផ្សារដែលពុកម៉ែបងប្អូនទិញយកទៅប្រើប្រាស់ហើយលក់វិញមិនសូវខាតបាទថ្ងៃនេះបាទពុកម៉ែបងប្អូនអាចមើលឡានមួយគ្រឿងនេះបានបាទអាចមើលឡានមួយគ្រឿងនេះបានបាទដោយសារតែឡានមួយគ្រឿងនេះជាប្រភេទដែលបាទឡានដែលឯកសារគ្រប់មិនធ្លាប់បុកមិនធ្លាប់ប៉ះពីមុនមកទេបាទមិនធ្លាប់ប៉ះពីមុនមកទេបាទហ្នឹងហើយហើយចំពោះឡានមួយគ្រឿងនេះបាទខ្ញុំសូមធានាជូនថាតម្លៃគឺពិតជានៅក្រោមទីផ្សារបាទតម្លៃក្រោមទីផ្សារបាទពុកម៉ែបងប្អូនទិញយកទៅប្រើប្រាស់មួយឆ្នាំទៅ2ឆ្នាំពុកម៉ែបងប្អូនចង់លក់ចេញវិញអាចនឹងចំណេញកថាបានដែរបាទអាចនឹងចំណេញកថាបានដែរដោយសារតែប្រភេទឡាននេះបាទជាប្រភេទដាឡាឡានដែលស្អាតបាទតម្លៃថោកសមរម្យបាទពុកម៉ែបងប្អូនទិញយកទៅប្រើប្រាស់ប្រកបជាមិនខកបំណងនោះទេបាទបាទហ្នឹងហើយនេះគឺជារូបភាពឡានទាំងមូលបាទគឺរូបភាពឡានទាំងមូលហើយបាទពុកម៉ែបងប្អូនបាទអាចទស្សនាបានហើយបើសិនជាពុកម៉ែបងប្អូនចាប់អារម្មណ៍បាទជាមួយនឹងឡានមួយគ្រឿងនេះបាទសួរពុកម៉ែបងប្អូនតាក់ទងទៅនឹងលេខទូរស័ព្ទបាទម្ចាស់ឡានដែលលេខទូរស័ព្ទម្ចាស់ឡានដែលខ្ញុំនឹងដាក់នៅខាងចុងនៃវីដេអូនេះហើយខាងចុងនៃវីដេអូហើយពុកម៉ែបងប្អូនអាចតាក់ទងជជែកជាមួយនឹងគាត់ក៏អាចជានិយាយជាមួយនឹងតម្លៃឬមួយក៏ចង់ដឹងទីតាំងឡាននៅទីណាបាទអាហ្នឹងបាទគឺអាស្រ័យទៅលើពុកម៉ែបងប្អូនបាទបាទអាស្រ័យលើពុកម៉ែបងប្អូនហើយចំពោះពុកម៉ែបងប្អូនបាទដែលមិនទាន់បានចុចទៅលើពាក្យ Subscribe បាទសូមពុកម៉ែបងប្អូនជួយចុចទៅលើពាក្យ Subscribe បន្តិចទៅបាទដើម្បីទទួលបានវីដេអូពីខ្ញុំបាទបាទជាមួយនឹងតម្លៃឡានធូធូបាទតម្លៃឡានដែលលក់ទៅមានគុណភាពហើយធានាជូននៅចំពោះតម្លៃនៃក្រុមទីផ្សារពុកម៉ែបងប្អូនទិញទៅប្រើប្រាស់មិនសូវខាតបាទពុកម៉ែបងប្អូនសូមជួយចុចសញ្ញា Subscribe ហើយក៏សូមអរគុណពុកម៉ែបងប្អូនបាទសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំបាទបាទតាំងពីដើមរហូតដល់ចប់ហើយក៏សូមអរគុណបាទចំពោះពុកម៉ែបងប្អូនបាទដែលជួយចុចទៅលើពាក្យ Subscribe បាទហើយក៏សូមជូនពរពុកម៉ែបងប្អូនបាទរកទទួលទីមានបានជួបជ័យគ្រប់ភារកិច្ចបាទធ្វើដំណើរទាំងណាក៏ណាបាទជួបតែសុខសុវត្ថិភាពហើយពុកម៉ែបងប្អូនដែលទិញឡានមកគ្រឿងយន្តទៅប្រើប្រាស់ក៏សូមពុកម៉ែបងប្អូនបាទជួយទៅប្រើប្រាស់ប្រកបដោយសុវត្ថិភាពធ្វើដំណើរទៅណាបងណាជួបសុខសុវត្ថិភាពជាពិសេសនោះបាទពុកម៉ែបងប្អូនចង់លក់ចុចវិញកុំភ្លេចណាតើតើមកខ្ញុំបាទនឹងជួយផ្សព្វផ្សាយពុកម៉ែបងប្អូនជូនទៅកាន់បងប្អូនជំនាន់ទៅទៀតបាទជាចុងក្រោយសូមអរគុណសូមគោរពលា